ស្ថានភាពជំងឺរបស់លោកមាសសាមឿនឲ្យលោកតាវីតាមីន C កាន់តែដុនដាបរហូតកូនចៅរាប់ថ្វាយជូនលោកថែមទៀតផងអ្នកនាងពេញប៉ោងជាកូនស្រីបានប្រាប់ថាលោកក្រៅពីមិនអាចអង្គុយបានដូចមុនក៏ត្រូវសម្រាកជាប្រចាំនៅពេទ្យក្នុងស្រុកហើយដាក់អុកស៊ីហ្សែនផងដែរការចេញទៅព្យាបាលនៅក្រៅស្រុកដោយលើកមុនទំនងជាមិនអាចធ្វើបានតទៅទៀតនោះទេបន្ទាប់ពីស្ថានភាពដុំសាច់ក្នុងថ្លើមរបស់លោកតាវីតាមីន C ដែលជាដុំសាច់កាចបានរៀមមេរោគដល់សួតនៅផ្នែកសំខាន់ៗក្នុងរាងកាយដែលការវះកាត់ក៏យឺតពេកហើយបើទោះជាទៅក្រៅប្រទេសក៏ដូចជាយកលុយទៅចោលលើពីនេះដោយសារសុខភាពលោកវីតាមីន C ខ្សោយការធ្វើដំណើរផ្លូវឆ្ងាយទៅព្យាបាលនៅក្រៅប្រទេសគឺជារឿងលំបាកអ្នកនាងបញ្ជាក់ពីមូលហេតុដែលទុកឪពុកនៅពេទ្យក្នុងស្រុកថាលុយនឹងជីវិតឪពុកគឺអ្នកនាងសុខចិត្តយកជីវិតអ្នកមានគុណមិនសុខចិត្តទុកលុយទេប៉ុន្តែអ្នកនាងក៏មិនអាចយកលុយទៅបោះចោលទាំងដឹងថាអត់មានលទ្ធផលហើយចុងក្រោយគឺឪពុកក៏បាត់ជីវភាពក៏ដុនដាបព្រោះតែបាត់ទាំងប្រាក់ជំនួយនិងបាត់ទាំងផ្ទះសំបាននោះទេនាងខ្ញុំលំសុនីពីកម្មវិធី60 Buzz